ៅសុខភាពល្អជាមួយអីចឹងអូខារីស្វេតយោផលិតពីសណ្ដែកសៀងគុណភាពខ្ពស់ពីកាណាដា AIA ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតធំជាងគេបងអស់នៅលើពិភពលោកស្មានជីវិតរស់រវើកបានច្រើនណាស់ពុកហើយមិញមកគាត់និយាយថាថ្ងៃក្រោយក៏មកជួយទិញពួកយើងទៀតព្រោះឲ្យពួកយើងសាច់ល្អល្អពុកពុកថាមិនគាត់ថាពួកយើងនេះអាចតម្រូវពួកគាត់បានទាំងអស់នោះទេហើយម្យ៉ាងទៀតកន្លែងដែលយើងធ្លាប់រកត្រីបានហ្នឹងឥឡូវក៏ដូចជាមិនពុកគេហាមឃាត់យើងហ៎អ្ហ
ាច់ចង់ដឹងអីច្រើនទេកូនធ្វើតែត្រីលក់អួយតលក់ទៅពុកអាពុកកុំគិតច្រើនពេកលើចាំមិនមិនចាំខ្ញុំទៅផ្ទះវិញក៏ខ្សោយឲ្យពុកអពុកមិនស្រួលខ្លួនអញ្ចឹងអឺពុកគ្រាន់តែស្រៀងស្រាញរកខ្សោយតែប៉ុណ្ណោះទេទៅដល់ក៏ខ្សោយតែបន្តិចទៅបានដែរតែពុកបារម្ភពីអាខែនវិញទេមិញលើស្នោជួងខ្លាចតែវាចេញហើយវាអត់ហមទៅផ្ទះវាគិតតែពីនាំគ្នាប្រមូលមិត្តភ័ក្តិវាងូតទឹកហើយពុកគេតែខ្លាចពួកយើងនៅឆ្ងាយពីវាផងអាទៅត្រីធ្វើអីឲ្យឆាប់ហើយទៅរៀបចំឲ្យបានទៅផ្ទះទៅយកវាផងចាពុកពេញត្រីអីបងអត់ទេខ្លាំងណាស់ទីខ្លាំងទៅថាខ្លាំងទៅថាហើយតើណានឹងរៀបបញ្ញាបញ្ញាដល់ហើយខ្ញុំទៅយកផែនឯចេញទៅរៀនវិញបងខែម៉ែលឺជួងនេះអត់ទៅយកស៊ីម៉ូទេអូលឺតាតែអាម៉ាស៊ីនកណូតនេះមិនដឹងវាស្អីវិញថ្ងៃហ្នឹងកត្រាក់មួយថ្ងៃអត់ឆាអឺមែនហើយបុផាទៅផ្លូវហ្នឹងជួយយកស្រីមួយបងខ្ញុំមកផងព្រោះបុផាមកវិញក៏កាត់ផ្លូវហ្នឹងដូចគ្នាខ្ញុំគិតថាអញ្ចឹងក៏វាល្អម្យ៉ាងដែរបងប៉ុន្តែមិនដឹងស្រីបេតាថាស្រីមួយនេះគេមិនជិះទួណាគេផ្សេងក្រៅពីទួមួយឯងទេដឹងច្រើនបងស្រីមួយឯងតើថារឿងរូបវាមិនខ្ញុំគិតថាបងឯងទៅយកវិញទៅល្អជាងខ្ញុំទៅឯណាអើមែនហើយស្រីមួយវាពិបាកមែនហ្នឹង
ហើយបើទូកនឹងខូចមិនកុំយកអាទូកទូចទៅយកប្អូនទៅចិត្តតែវាចាំយូរវាយំណាម៉ែនៅមើលអត់លឺទេអាយតែញុំខ្លាចកូនតែផងហ្នឹងគាត់បងអាយមិនទៅមួយនឹងសំទូកទៅម៉ែតើអត់បញ្ញាប់ដែរបញ្ញាប់ជើងតែគេយកបាត់អឺអាសំនិយាយត្រូវមែនណាទៅចឹងអរណែណែជួយមើលធ្វើទូកឲ្យស្រួលកាកណូតម៉ាស៊ីនធ្វើឲ្យឆេះស្រួលបាទមកខាតការងារធំអញអើមែនតាបងសេះសាយផងជុំអាយឃើញមិនទៅយកអានេះទៅតាទៅចឹងទៅកើតអាស៊ីតក្រពះនឹងកាលឆ្នាំនេះជួយអ្នកបានអស់មានបញ្ហាគឺអសោពេបបាត់បញ្ហាក្រពះបីយ៉ាងមានដូចជាក្រហាយមិនស្រួលនឹងឈឺចុកទៀតណាញ់ក្នុងក្រពះពោះស្វាងលុជែលកាត់បន្ថយអាស៊ីតក្រពះបានយ៉ាងមានប្រសិទ្ធភាពផេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតJust ផលិតពីសណ្ដែកសៀងគុណភាពខ្ពស់ពីកាណាដា AIA ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតធំជាងគេបងអស់នៅលើពិភពលោកស្មានជីវិតរស់រវើកុផាតាណានោះដូចញាប់ដៃញាប់ជើងដល់ហើយមើលទៅផ្លូវទៅជាមួយគ្នាណែចាំផងដើម្បីនិយាយគ្នាបាននិយាយគ្នាលេងហើយអត់ទេបងខ្ញុំមកញ៉ាំព្រោះអីខ្ញុំទៅយកអាផែនវាក៏ចាំខ្ញុំហើយបើទៅជាវាមិនឃើញខ្ញុំមកវាឡើងទុំយកទៅគេហើយបើមិនចឹងវាកាត់ថាខ្ញុំមិនបានយកវាគ្នាគេថាអាផែនអូនប្រុសបុផាខុសពីបងស្រីខ្ញុំមិនស្រីមកទោះខ្ញុំទៅយកយឺប៉ុណ្ណាក៏វាមិនខឹងវានៅតែចាំគាត់តែវាយំផ្ដាច់ផ្ងាតែប៉ុណ្ណាគិតតើអ្ហ្មងបងស្រីខ្ញុំអាយុវាទៅដល់9ឆ្នាំហើយតែមិនដឹងថាកាចឆ្នាស់កាត់តរោណាបើសិនតែវាធំឡើងបានប្ដីទៅបើមាននៅតែកាចឆ្នាស់ចឹងទៀតមិនដឹងថាប្ដីវានឹងវេទនាវណ្ណាហើយបងមឿងនេះម៉ែមិនខ្លាចបងម៉ែអញ្ចឹងអើចិត្តតែថាថាទៅហ្នឹងណាព្រោះតែពេលខ្លះធុញនឹងវាម្ដងកាលដែរនេះបើសិនជាបងស្រីខ្ញុំអាមុចធំឡើងវាចេះបដូរចរិតលឹកពីមកសុភាព slot boat ដូចជាបុផាមិនដឹងជាខ្ញុំសប្បាយចិត្តទៅណាគិតទៅអំផងបើសពដាក់ឈ្មោះឲ្យកូនហ្នឹង
ឈ្មោះបុផាបុផាស្ដាប់ទៅដូចជាព្រោះគួរចង់ស្ដាប់ដែរប្រៀបដូចជាផ្កាកុលាបមួយតងដែលមានក្លិនក្រអូបដែលគួរឲ្យចង់តែចុះទៅកាត់ដើម្បីយកមកថើបបងផ្កាកុលាបហ្នឹងមានបលាច្រើនណាស់វាមិនស្រួលដូចតែបងដឹកខាងវានឹងបាត់ទៅរៀងទេជុំកាវាអាចនឹងធ្វើឲ្យបងមុខដៃជាងឈាមឈឺពើផ្សាដូចជាត្រូវព្រៃពងនឹងត្រៃដៃអញ្ចឹងទោះជាមានបលាមុតចុកចាប់ប៉ុណ្ណាក៏ដោយក៏អាមឹងនេះនៅតែមានម្ដងចូលលូកប្រកាសយកមកថ្នមឲ្យតែកុលាបនោះជាបុផាបត្រកតចាណាគេបើកកណូតឲ្យលឿនមែនមកពីណាបងអឺនេះបងខ្ញុំមកទៅដូចជាតំណងជាកណូតបោះលោកចម្រើនតាមមានប្អូនស្រីឈ្មោះសុភីនោះអីឃើញបងស្គាល់អ្នកតាអីបងស្គាល់ទេតែតែកុំគិតពីពួកវាអីតែយកអំផឹងជិះត្រង់ក្បូនអាស័យនេះគឺវាល្អសម្រាប់ឯងហ៊ួនលាក់ខ្លួនខ្លំចាំមើលសកម្មភាពអ្នកនៅក្នុងភូមិបាក់ព្រានេះព្រោះអីវាគឺជាផ្លូវខ្វាត់ខ្វែងដែលគេឆ្លងកាត់ទៅវិញទៅមករាល់ថ្ងៃល្អចម្រើនដាក់ឯងចេះរកទីតាំងទេសភាពល្អល្អស្អាតត្រូវចិត្តគ្នាមែនទែនហើយគ្នាតែមានក្តីសម័យតាំងពីគ្នានៅរៀនមកបើសិនជាថ្ងៃណាមួយគ្នាបានមកអង្គុយលើក្បូននេះអង្គុយគូររូបទេសភាពដែលគ្នាស្រឡាញ់ចូលចិត្តគ្នាមិនដឹងជាសប្បាយចិត្តខ្លាំងប៉ុណ្ណាទេតែឥឡូវនេះក្តីសម័យរបស់គ្នាបានខ្លាចទៅជាការពិតហើយបើខ្លាចទៅជាការពិតហើយអាការគូរូបរបស់ឯងហ្នឹងឲ្យប្រកាសដោយជាវិចិត្រករផ្សេងទៀតទៅកុំឲ្យមានអ្នកលួចមើលឃើញថាឯងគូរូបដោយកូនក្មេងគូលេងអញ្ចឹងមានគេប្រកាសជាសង្ស័យឯងដឹងទៅឯងមិនបាច់ភ័យទេគ្នាមិនឲ្យឯងភ័យព្រួយពីរឿងឆាលខោនរបស់គ្នាមួយហ្នឹងទេហើយឯងក៏ធ្លាប់ដឹងដែរខ្វាយត្បិតតែគ្នារៀនផ្នែកកសិកម្មមែនប៉ុន្តែគ្នាក៏មានឧបនិស្ស័យខាងសិល្បៈវិចិត្រកម្មដែរហើយគ្នាក៏ធ្លាប់បានគូររូបចប់លេខ1 2 3ដងដែរតើអីឯងក៏ដឹងដែរតើមែនដែរគ្នាភ្លេចអញ្ចឹងចឹងនេះមកពីយើងខាងជួបគ្នាយូរពេកដឹងហើយតែបើនិយាយទៅសូមបីតែសុភីបងស្រីគ្នាក៏គ្នាលាក់សមាសភាពរបស់ឯងដែរគ្នាប្រាប់នាងថាពួកយើងស្គាល់គ្នាហើយឯងឈ្មោះប្រញជាជាងគូរូបមកទេសចរតា4 10ថ្ងៃតែប៉ុណ្្នឹងឯងអត់និយាយប្រាប់ត្រង់ឯងដូចគ្នានិយាយប្រាប់ឯងពីរឿយៗណាមកអញ្ចឹង
មុននឹងគ្នាខ្លាយទៅជាមន្ត្រីនាយខណ្ឌជលផលថ្មីបន្ទាប់ពីនាយខណ្ឌជលផលចាស់គ្នាត្រូវតែស៊ើបសួរឲ្យដឹងពីមុខសញ្ញានេសាទខុសច្បាប់អ្នកប្រព្រឹត្តខុសច្បាប់អ្នកដែលធ្វើឲ្យមានចរាចរណ៍នៅក្នុងភូមិស្រុកភូមិបាក់ព្រៀនហើយម្យ៉ាងទៀតអាយក៏ជាមន្ត្រីវប្បធម៌នៅទីនេះស្រាប់អាយក៏ត្រូវតែសហការជាមួយគ្នាដើម្បីបោសសម្អាតពួកជនខិលខូចទាំងអស់នោះត្រូវហើយឥឡូវឯងនៅបន្តការស៊ើបអង្កេតរបស់ឯងទៀតណាគ្នាមានការរវល់នៅសាលាឃុំបន្តិចប៉ុន្តែបើសិនជាឃ្លានបាយទូរស័ព្ទមកគ្នានេះមកចាំគ្នាឲ្យសុភីបងស្រីគ្នាជីកទុកយកបាយទៅឲ្យណាប៉ុន្តែកុំភ្លេចណោះអាសាកលេចមើលទៅខាងផ្ទះបណ្ដាលទឹកធំជាងគេនោះផងណាព្រោះវាជាគេអាឋានរបស់ដងខៅទុយវាជាប្រជុំសញ្ញាសំខាន់ដែលត្រូវឯងស៊ើបពីឯអាផ្ទះបណ្ដាលទឹកមួយទៀតដែលមានមនុស្សជីងចូលច្រើនហ្នឹងណាដែលមានហាងមួយឈ្មោះថារស្មីបាក់ព្រាហ្នឹងមានពីលក់បាយលក់កាទៀលលក់អីអញ្ចឹងផឹកស៊ីហូកកែងហ្នឹងវាក៏ជាប្រជុំមុខសញ្ញាដ៏ធំសំខាន់នៅក្នុងភូមិអាព្រីនេះដែរកុំភ្លេចណាដល់ហើយអរគុណឥឡូវគ្នាលាទៅវិញណាជួបបកសាបងខ្ញុំអញ្ចឹងគាត់ទៅគណៈមែនទេលោកគ្រូចេះស្រីមកតាណាណាឃើញអឺនេះដល់ម៉ោងសាលាគេចេញទៅតែហ្នឹងតើមកកັບខាងបងអូនខ្ញុំនៅនឹងអញ្ចឹងស្មាននេះបើគាត់ជិះគ្នាបាយស្លាប់ទៅមកទៅឬក៏ពួកគេធ្វើអីខុសលោកគ្រូអឺអត់មានដាក់ប្រណីអីទេប៉ុន្តែគ្រាន់តែមិនចង់ឲ្យគាត់ទៅជាមួយអ្នកទាំងអស់នេះព្រោះក្លោស្រួលមិនចូលគាត់អាចខំគ្នានៅតាមមាត់ចម្ការអញ្ចឹងទៅអាចធ្លាក់ទឹកពិបាកជាងនឹងនាំគោលទុកខាងជាងនឹងអញ្ចឹងគ្រូទុកខាងគាត់នៅនឹងទៅដើម្បីបងអូននឹងយកពួកគាត់លោកគ្រូនេះដល់ថ្នាក់ឆ្លោះគ្នាខាងគ្នាទៀតបាទលោកគ្រូនេះអាផានខ្ញុំវាធ្វើខុសមែនទេបើមិនសិនជាវាធ្វើអីខុសមែនណាលោកគ្រូប្រាប់ខ្ញុំមកខ្ញុំនឹងបដៅវាចាញ់កុំឲ្យពិបាកដល់លោកគ្រូពិបាកនិយាយដែរបើពួកគាត់ទាំងពីរហ្នឹងគាត់មករៀនគាត់មានរឿងមិនចេះចប់មិនចេះហើយគ្រប់រឿងរាវទាំងអស់ទៅពេលខ្លះក៏ពិបាកមួយគាត់ហើយហាក់ដូចជាគាត់នឹងមានកំណុំអីវិជាតិមុនអញ្ចឹងបាទនេះដែរហើយដូចថ្ងៃនេះអញ្ចឹងគាត់រឿងឯមង្គលកើតគាត់ទៅទៅធ្វើឲ្យកើតរហូតដល់ពលានសឹងតែមិនបានទៀតលោកគ្រូកុំទៅតល់អីបើសិនជាវាធ្វើអីខុសមែនណាលោកគ្រូប្រាប់ខ្ញុំនឹងបដៅវាចាញ់កុំឲ្យលោកគ្រូទៅតល់អីលោកគ្រូនេះខ្ញុំប្រហែលជាប្រកាសថានេះជាកំហុសរបស់សេចក្ដីមិនបានថាខុសមកពីខ្ញុំអូភូមិបាក់ព្រានេះពេលសូរ្យារៀបលិចរលកព្រៃព្រៃរុំលិចពោព្រំសុវណ្ណអូឡាទេទីសេជិងគេមានទឹកផ្លែឈើ
បកាយទៀតបងដឹងចរិតបងណៃតាំងពីតូចឆ្នាស់អញ្ចឹងឯងតែដល់ដឹងខ្លួនខុសទៀតអញ្ចឹងខ្ញុំសុំទោសលោកគ្រូបាទខ្ញុំសុំទោសលោកគ្រូហើយបុផាផងដែររឿងនេះបញ្ចប់ត្រឹមបានមិនបាច់សារ៉ៃទៀតទេខ្ញុំទៅដល់ផ្ទះវិញខ្ញុំនឹងបដាវាចេញមកស្អីគេដែរឲ្យតែខុសហ่ะទំនាក់ក៏ហោះមកលឺខ្ញុំរហូតហ្នឹងមកពីអផែណាវារឺខ្ញុំមុនទេស្អីណាគេរឺណាមុនក៏តែយើងនឹងទៅមករឺគេមុនហ៎បានហើយរឿងរ៉ាវគឺតាមមកពីខ្ញុំទៅថាថ្ងៃនេះខ្ញុំបានលើកមេរៀនប្រវត្តិសាស្ត្រយកមករៀនដល់ពេលនេះទៅវាពាក់ព័ន្ធនឹងការបានចូលរៀនរបស់កុមារនៅសម័យពលពតការហូបចំណីនឹងគ្រប់គ្រាន់និងការបានរៀនសូត្រប៉ុណ្ណឹងចា៎ស្រាប់តែពេលនោះស្រីមុខក៏បានទៅខកទៅខាំដៃខែហើយក៏បានយើងរឿងរ៉ាវតែម្ដងទៅអូនអត់ព្រះរាល់ថ្ងៃទឹកជាមានសំណាងមែនតើព្រោះបានមករៀនជាងទីនេះយ៉ាងមានភាពសុខតាព្រោះដូចនៅជំនាន់លោកគ្រូនឹងការជំនាន់លោកគ្រូនឹងមានគឺមានការរៀនរាល់ថ្ងៃគឺមានការលំបាកខ្លាំងណាស់ដោយសារមានសម័យមួយគឺការដាក់នាំពីរបបពលពតអង្គពូមិញយើងក៏ម្ដាយយើងថាពិបាកអត់ដែលលើនិយាយអត់បាទជួនកាលគេត្រូវតែធ្វើទរណកម្មទៅលើអ្នកដែលមានកំហុសតែបានអត់ដូចជាការលួចគ្នាការធ្វើអ្វីមួយដែលខុសគឺគេយកទៅសម្លាប់ចោលហើយមិនចឹងលោកគ្រូវាជារបបមួយដែលចាស់ជារបបបលាយពុះសាអញ្ចឹងយើងធ្វើអីមួយឲ្យតែខុសបន្តិចគេយកទៅសម្លាប់ចោលនិយាយចឹងសម័យមុនគឺថាជាសម័យនេះទៀតលោកគ្រូកើតតន់អត់សួយសួរធ្វើមកឯងកើតតន់កើតតន់ហ្នឹងហើយបានខ្ញុំសួរលោកគ្រូឲ្យដឹងណាសហាជាងសម័យនោះទំបីតែយើងលួចនំលួចអីគ្នាញ៉ាំក៏អត់បានដែរលួចនំលួចអីចឹងទៅគេយកទៅសម្លាប់ចោលគេអាកោអន្ធៀងថ្នោតហើយចឹងណាបាទអញ្ចឹងលោកគ្រូឲ្យគេយកផែនឹងយកទៅសម្លាប់ចោលតែម្ដងណាព្រោះកាលពីថ្ងៃនេះវាបានលួចដំណូងស្ងោខ្ញុំមិនដុំឲ្យចោលបាយខ្ញុំមិនទៅលោកគាត់ខ្ញុំមិនដុំដែរឈប់ឈប់កុំប្រមាថអាយុជីវិតគ្នាបែបនេះទេវាមិនត្រឹមត្រូវទេនេះគ្រូគ្រាន់តែលើកយកនិយាយអំពីការធ្វើទរណកម្មអាយុធម៌នៅសម័យវាវិទ្យាទៅតាហើយនៅសម័យនេះគេមានច្បាប់ទម្លាប់ពួកគេទោះជាបងអូនឯងលួចលើសនេះក៏គ្មានច្បាប់ណាទៅសម្រាប់បងអូនឯងចោលបានដែរម៉ែនេះលោកគ្រូមកពីអផែណាវិចិត្រញាក់ផ្លែមានដានដាក់នឹងរហូតណាចុះស្រីមួយឯងហ៎ធ្វើមុខកវិចកវិចមកជីបអូជីបអូជួយខ្ញុំណែតាហើយឌីខ្ញុំអីណាសិនតាបងវោផាស្អាតយ៉ាងណាក៏ដោយក៏ម៉ែសិមិតឯងមិនឲ្យបងមឹងតាមឆ្លាញ់ដែរព្រោះគាត់ស្អប់គាត់តែផង់តែផង់ពុកយើងហ្នឹងម៉ាផង់មិនដែរបានឈប់ឈប់មិនពួកឯងទាំងពីរនេះអត់ស្ដាប់គ្រូប្រកបតែណែនាំអប់រំទេយ៉ាងម៉េចពួកឯងទាំងពីរនេះគ្រូបានណែនាំអប់រំយឺរត់ថ្ងៃឲ្យអំពីការចេះឆ្លាញ់គ្នាតាបានទេយើងមាននំមានអីចែកគ្នាយើងអត់ឲ្យលួចរបស់លួចអីគ្នាហូបទេតាបានអត់ហើយដូចលើដែរលើពាក្យចាស់លោកពូលមួយគ្នាគាត់ថាម៉េចអត់នៅផ្ទះម្ដាយទីទីនៅក្រែងម្ដាយតែមួយបើហេតុអីក៏ប្អូនឯងមករៀនឈប់តែគ្នារាល់ថ្ងៃចឹងម៉ា
មិនក៏នៅតែឈ្លោះគ្នាយ៉ាងទៀតបាទអ្នកអស់គ្នាទៅផ្ទះបាទអ្នកពីរនៅទៅនៅកូនចម្លៃនឹងជួត្រាតែពួកឯងឆាប់ខំទៀតនៅផ្ទះជួចុះទៅបាទអញ្ចឹងដែលថាភាពមិនចុះសម្រុងរវាងក្មេងទាំងពីរទើបធ្វើឲ្យមានការតាក់ទងខ្លះនឹងពាក្យសម្ដីមិនសមរម្យទើបខ្ញុំមិនចង់ឲ្យមានក្មេងទាំងពីរឈួរបកាយគ្នានៅកន្លែងនេះទៀតមុនពេលដែលអ្នកទាំងពីរមកដល់អញ្ចឹងដឹងរឿងអស់ហើយអ្នកទាំងពីរនាំពួកគាត់ទៅហើយកុំភ្លេចណែនាំពួកគាត់កុំឲ្យឈួរបកាយគ្នាខ្ញុំហៅនឹងនិយាយដល់និយាយទៅផ្ដាស់អីជួនកាលចាស់ចាស់មិនដឹងរឿងអីផងពួកគាត់និយាយប្រពេចប្រប៉ោចទៅផ្ដាស់នាំឲ្យចាស់ចាស់មានបញ្ហានឹងគ្នាអញ្ចឹងបានហើយពីយកទៅខ្ញុំទៅមុនអូនអត់ហើយមកសុំសួរណៃមើលអូនណៃមានបាននិយាយពីអីខ្លះដោយដាក់ផែននិយាយប្រាប់បងបងឆ្ងល់ហើយអូនណៃទៅចេះដឹងរឿងគេមែនហើយពីណាគេបារម្ភឲ្យនិយាយចឹងណាបងមើលរឿងហ្នឹងខ្ញុំអត់បានថាឯងអាផែជាអ្នកថាខ្លួនវាឯងបងមើលកុំជឿវាវាអ្នកនិយាយខ្លួនវាមែនណាក៏ពីវាខ្លែងបងឯងមិនវាថាវាអត់បាននិយាយទៅណែណែណែបងមឿងខ្ញុំគិតថាគ្មានអីក្រៅពីវិញ្ញាណដែលជាមិនឯងបងឯងទេបើអញ្ចឹងហ្នឹងមិនស្អីមិនយកមកនិយាយទេខ្ញុំឆ្ងល់ណាស់នេះគាត់ស្អប់ឪពុកខ្ញុំខ្លាំងមែនបើជាគាត់ដល់ថ្នាក់ហាមខំមិនឲ្យបងឯងស្រឡាញ់ខ្ញុំអពុផាអត់ខ្ញុំសុំទោសផងណារឿងនេះខ្ញុំពិតជាអត់បានដឹងមែនប៉ុន្តែទោះជាយ៉ាងណាក៏គ្មានអ្វីមករារាំងមិនឲ្យខ្ញុំស្រឡាញ់លោកអាបានណាខ្ញុំនឹងខំរកលុយនឹងសន្សំលុយឲ្យបានច្រើនដើម្បីចូលស្ដីទៅលោកអាក្នុងពេលឆាប់ឆាប់ហើយរឿងនេះខ្ញុំផងក៏បានដឹងដែរបងមឿងហ៎នេះហ៎គ្រាន់តែជាអ្វីដែលមិនគិតតែខ្លួនឯងទេខ្ញុំមិនបានគិតបងឯងលើសពីមិត្តភ័ក្ដិឬក៏ចំណិតចិត្តខាងអីទេហើយខ្ញុំក៏មិនដែរតែចាប់អារម្មណ៍ស្រឡាញ់បងឯងណាបងក្នុងផ្លូវស្នេហាអីទេខ្ញុំគិតថាកុំខាតពេលយូរហ៎បងគាត់តែសម្លឹងរកមើលស្រីណាផ្សេងទៅបុផាហេតុអីក៏បុផានិយាយអញ្ចឹងណាអមលបងគូណាឲ្យខ្ញុំដើររលពេញភូមិនេះសោះពេញទឹកអានេះដាច់ហើយអមចឹងការរកឃើញណាអញអមផងចាំងាប់នេះឲ្យទៅស្ងៀមស្ងៀមទៅយីតាញមិនស្គាមនេះនោះបងអងតានោះអស់លឿនលឿនអស់លឿនហើយតែអស់លឿនដល់ហ្នឹងហ្មងអស់លឿនហើយអូបាទមើលអើយអាមើលអើអាសំរឿងតែម៉ែអាម៉ាស៊ីនធ្វើឲ្យស្រួលហើយអូហើយបងមកស្អាតស្ទុះជាងមុនទៀតបងអើបងខៅទុយប្រើគ្រឿងហើយបងឯងទៅជួបវាប្រញាប់ទៅផាចាំខ្ញុំមកផាខ្ញុំប្រញាប់យឺនឡើងមកអញតាណឹងបាទ
ចាំជួយនាំមកទៅផ្ទះចាំបាទមកឲ្យជួយមើលកាចូលហើយអស់ហើយបាយឡើងមកឯងទៅមើលបងទៅមើលអញអូចង់បងទៅម្នាក់ឯងខ្ញុំជឿដឹងរឿងបងច្រើនតើមកនេះទៅជាមួយស្រីមុខពូឆ្លាតបងចាយថាទុកធ្វើហើយទុកធ្វើហើយអីក៏បងធ្វើស្អីនេះនេះមកឃើញខ្ញុំពុកធ្វើអីនេះនេះធ្វើអញ្ចឹងខ្ទេចរូបខ្ញុំអស់ហើយនេះថាម៉េចខូចរូបអោះសោកស្ដាយផងណាព្រោះគិតថាទឹកវាមកខ្ទេចដល់ថ្នាក់ហ្នឹងត្រូវតែសោកស្ដាយអញ្ចឹងហើយរូបនេះខ្ញុំចំណាយពេលគូអស់ច្រើនម៉ោងណាស់មកហើយឥឡូវនេះរូបរបស់ខ្ញុំខ្ទេចអស់ហើយនាងត្រូវសងថ្លៃខូចខាតឲ្យខ្ញុំថាម៉េចឲ្យខ្ញុំសងអ្ហ៎ត្រូវហើយសងក៏បានណាថ្លៃប្រហែលគឺបបបបបនេះឈុតនេះដល់ណាខ្ញុំខ្លាចពោះអត់អូភូមិបាក់ព្រានេះពេលសូរីារៀបលិចរលកព្រេងព្រេងរុំលិចពោព្រំAIA ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតធំជាងគេបងអស់នៅលើពិភពលោកស្មានជីវិតរស់រវើកណាពូនឹងមិញវាប្រងវាទៅចឹកកភុនជារបស់លោកនេះហើយខ្ញុំក៏វៃនឹកស្មានថាទឹកនឹងវាខ្ទេចដល់ថ្នាក់ហ្នឹងយ៉ាងម៉េចសោកស្ដាយចាក់ខ្ញុំសងទៀតឯងលោកគ្មានការងារធ្វើទេឯងបានមកគូនៅលើសំបងខ្មោចគេបដាចោលអញ្ចឹងហើយមកធ្វើរឹកឯងគ្រាន់ម៉ៅទៀតហេនេះបើជិះធ្វើកូនបានទោសមែនគេជួយប្រពន្ធនឹងហើយសំបីតាពីមួយម៉ាត់ក៏គ្មានផងហ្នឹងអផានតោះអ្នកនាងធ្វើគុណបាយជាមិនបានគុណមែនអ្នកនាងមិញនេះខ្ញុំសុំទោសផងខ្ញុំពិតជាយល់ច្រឡំឈ្មោះអ្នកនាងមែនហើយខ្ញុំសុំទោសអ្នកនាងនារីម្នាក់នេះពិតជាស្រស់បំហេតុអីក៏ខ្ញុំប្រើពាក្យមិនប្រោះដាក់នាងចឹងមកពាក្យពូចញ៉ាយនេះតែធ្វើឲ្យខ្ញុំយល់ច្រឡំដាក់នាងស្ដាយដែលខ្ញុំបានប្រើពាក្យពិរោះពិសារដាក់នាងThank you.
ចម្រើនណាហេតុអីចាំបាច់ឲ្យខ្ញុំយកបាយមកហូបមកដល់កន្លែងហ្នឹងធ្វើអីគ្រាន់តែគូរូបសោះហ្នឹងមិនក៏មិនអាចទៅផ្ទះញ៉ាំបាយបានខ្ញុំតន់ខោប្រាប់ឲ្យទៅយកបាយមកឲ្យខ្ញុំផងឥឡូវយកមកដល់កន្លែងបាត់ហើយតែមិនអីបើជុលយកមកហើយអញ្ចឹងខ្ញុំញ៉ាំនៅកន្លែងហ្នឹងតែម្ដងហ្មងទៅព្រោះថាជាគំនូរដូចជាខ្ញុំអញ្ចឹងខ្ញុំមិនអាចដើរចោលរូបគំនូរដែលខ្ញុំតន់គូឲ្យបានទេយីជាគំនូរអីមិនក៏ចម្លែកខុសគេខុសឯងមិនដែលថាមិនអាចដើរចោលតាណាបានដោយសារតែលោកគ្មានមធ្យោបាយព្រោះមកពីកន្លែងហ្នឹងសុទ្ធតែទឹកឬមួយក៏លោកមិនចេះអុំទូកនេះសុភីនិយាយដូចមើលឃើញអញ្ចឹងគំថាឡាយអុំទូកសំបីតាហែទឹកក៏ខ្ញុំមិនចេះដែរខ្ញុំធ្លាប់លឺចាស់ចាស់និយាយប្រាប់ខ្ញុំច្រើនអ្នកមកហើយគាត់ថាឲ្យខ្ញុំអាសាញ៉ាំចុងអំពៅទៅគឺអាចនឹងចេះហែទឹកអីតែនេះខ្ញុំញ៉ាំឡើងរាប់សិបបាច់តើហើយនៅតែមិនចេះដដែលមើលទៅគឺមានតែត្រូវរកគ្រូម្នាក់មកបង្ហាត់បរៀនខ្ញុំហើយប្រហែលជាត្រូវរកសុភីឯងជាអ្នកបង្ហាត់ខ្ញុំហើយមានអីប្រវត្តិគាត់ទៅហៅអ៊ំទូកឲ្យចេះហែទឹកហ្នឹងតែលោកត្រូវតែគូរូបខ្ញុំមកផ្ទាំងពេលដែលលោកគូរូបខ្ញុំហើយគឺរួចគ្នាបាត់ហើយតែខ្ញុំសុំសួរលោកមួយសិនស្រុកកំណើតលោកនៅណាដែរឆ្ងាយពីទឹកខ្លាំងណាស់ទៅមែននេះបានជាគ្រាន់តែអ៊ំទូកហែទឹកមិនចេះសោះអញ្ចឹងហើយគ្រាន់តែប៉ុណ្្នឹងសោះត្រូវសួរនាំវែងឆ្ងាយអីសម្បើមហ៎នេះគ្រាន់តែខ្ញុំអត់ចេះហែទឹកអ៊ំទូកប៉ុណ្្នឹងសួរខ្ញុំប៉ុណ្្នឹងហើយចុះតងងខ្ញុំអត់ចេះអីទៀតសួរដល់ប៉ុណ្ណាទៀតទៅតែខ្ញុំឲ្យសុភីបរិហាត់បរៀនខ្ញុំគឺខ្ញុំមានសគុណឲ្យតើខ្ញុំមិនចង់បានលុយកាក់អីទេតែបើលោកប្រុញឲ្យខ្ញុំជួយបង្រៀនពិតមែនណាលោកខាន់តែគូរូបខ្ញុំមកផ្ទាំងទៅរួចគ្នាបាត់ហើយព្រោះអីខ្ញុំលើបងចម្រើននិយាយថាលោកជាជាងគំនូគូរូបស្អាតណាខ្ញុំសុំមើលតិចមើលតើលោកគូរូបអីដែរអូលោកប្រុញគូស្អាតគ្រាន់បើមែននេះដូចជាមិនឃើញមានអីផ្លែកផងក្រៅពីផ្ទះផែប្រដាច់ទឹកហើយដែលច្បាស់ជាងនេះទៀតណាគឺផ្ទះដ៏ស្អាតធំរបស់ដង្ខៅតុយនិងផ្ទះទៀមបាយកាហ្វេតែទោះជាស្អាតដាច់គេនៅភូមិអព្រៀននេះក៏ដោយណាកន្លងមកខ្ញុំមិនដែលឃើញមានអ្នកណាហ៊ានគូផ្ទះទាំងពីរនេះលោកគិតមិនបានជាលោកហ៊ានគូផ្ទះទាំងពីរនេះអញ្ចឹងគេចូលមកទៅបាទតូនហើយមួយមួយទៅធ្វើឯងខាងក្រៅទៅពេកពេកទៅខំបងលោចយមានការអីហ៎ថាម៉េចមានការផ្លាស់ប្ដូរនាយខណ្ឌជលផលថ្មីនៅភូមិព្រៃត្របបាក់រីហ្នឹងហ៎បាទនេះជាព័ត៌មានពិតបរិយាណ
បើបងចាត់ចែងឲ្យគេធ្វើការហ្នឹងត្រូវប្រុងប្រយ័ត្នមែនតើកុំឲ្យឆ្លោះឆ្លោយអសោះព្រោះគេនិយាយថាគេខាត់ចូលមកស្វែងមកតែត្រូវចូលមកតាមប្រដាក់ពួកនេះខាត់ចាំគឺជាបំរែងចែកទេពីស្វាកម្មទើបចេញពីសាឡាព្រេសលៀបគាត់ក្រោយមកចុះជាបំរែងស្អាតអបទីធំអង្គអាចស្ម័គ្រចិត្តក៏ពោះសម្រាប់បាត់ទៅនេះស្ដាប់ហើយមានប្រសិទ្ធភាពអើមិនបាច់ពួតអាងពីមន្ត្រីនោះទេប៉ុន្តែយើងគ្រាន់តែចង់ឲ្យចយឯងស៊ើបមើលថាតើអាមន្ត្រីម្នាក់នោះវាផ្លាស់មកនៅពេលណាហើយវាឈ្មោះអីតែប៉ុណ្ណោះនៅទីស៊ើបតាមដែរតែដូចជាមិនច្បាស់សោះទៅទៅគួរតែបងឲ្យគេទៅស៊ើបនៅកន្លែងណាជួលអបដៃត្រង់ហើយព្រោះជាខាត់ចាស់ក៏ពុំតែនៅប្រចាំនៅទីនោះដែរហើយឈ្មោះម្ដងឯងបានហើយអ្នកមានថុំនៅស្រុកកដាតលេងអញ្ចឹងហ៎បើសិនជាខ្ញុំមានគំនូរយកទៅលក់ឲ្យគាត់មែនក៏ខ្ញុំមិនហ៊ានណាព្រោះថាខ្ញុំគឺជាជាងគំនូរតូចតាចតែម្នាក់តែប៉ុណ្ណោះអញ្ចឹងខ្ញុំមិនហ៊ានខ្ញុំខ្លាចបំផុតរឿងគេមើលងាយខ្ញុំអូយមិនអីទេឲ្យតែលោកប្រាញ់អញជួយគូរបស់ខ្ញុំហើយខ្ញុំនឹងជួយតាក់ទងនាងទីណាដែលជប៉ុននឹងខៅនោះឲ្យព្រោះអីខ្ញុំស្គាល់នាងច្បាស់ពីមុនធ្លាប់រៀនជាមួយគ្នាហើយបើនាងពេញចិត្តគំនូរនឹងហើយអពុកនាងច្បាស់ជាពេញចិត្តដែរហើយតាមអីនេះលោកដង្ខៅនេះមានកូនក្រមុំទៀតផងអញ្ចឹងអូអញ្ចឹងងាយស្រួលហើយសុភីអីតាក់ទងកូនស្រីរបស់គាត់នឹងទៅដើម្បីយកគំនូរនឹងយកទៅលក់ឲ្យកូនស្រីរបស់គាត់នឹងបើលក់គំនូរនេះបានលុយមកហើយសុភីឯងយកលុយនេះទៅចាត់ចែងធ្វើម្ហូបអាហារចុះព្រោះថាខ្ញុំនៅជាមួយនឹងចម្រើនរយៈនេះខ្ញុំក៏មិនចង់ឲ្យខ្លាចទៅជាបន្ទុកដល់ធ្ងន់សម្រាប់ចម្រើនណាមិនអីទេតែខ្ញុំគិតថាបើគំនូរនេះនាងទីណាយកព្រមតែងហើយនាងច្បាស់ជាឲ្យលោកជួយប៉ុន្តែខ្ញុំឮថាមាននាយខណ្ឌចលផលថ្មីនេះចាប់ពីបកកន្លែងនេះទៅរហូតដល់ដើមឈើនោះគឺរដ្ឋមិនអនុញ្ញាតឲ្យនេសាទទេពុកអើមិនកូននេះពុកចង់លើកខ្ញុំឲ្យមឿងមែនទេយកលុយទៅរៀបការជាមួយបុប្ផាកូនអំផងហ្នឹងម៉ែអត់បានទេបាក់ព្រានេះពេលសូរ្យា